Hello សួស្តីបងប្អូនអរគ្នានេះជាផ្លែមកខប់មកណែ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 អានេះដើមមកខប់ដើមមកខប់ដើមមកខប់ចឹងណាណែណែនេះចិត្តខ្ញុំនឹងខប់ប៉ុណ្ណាដែរនឹងកាមកខប់ឯងបាយបងបងខ្លះអត់ស្គាល់ថាមកខប់នឹងមិនវាជាផ្សេងអ្នកនឹងបិយអញ្ចឹងណាអានេះមកខប់ទៀតមកខប់ទៀតខ្ញុំគាត់ឲ្យបងបងខ្លះដែលនៅពេញឲ្យគាត់មើលមកខប់តើមកខប់នឹងមិនអញ្ចឹងណាណាមកខប់បងអូនមើលទៅមកខប់ហើយឆ្ងាញ់មកខប់ជួយមកខប់នឹងជួយឆ្ងាញ់អានេះដែរបានញ៉ាំទាំងញ៉ាំអានេះមកខប់វានៅក្តាប់ក្តាប់ពេលនៅដល់ពេលនៅតូចតូចអញ្ចឹងណាពេលនៅតូចតូចអញ្ចឹងរៀងវាអញ្ចឹងនេះនេះរៀងមកខប់នៅតូចតូចនៅក្តាប់ដល់មកខប់វាពេលវាទុំអាចញ៉ាំបាននេះរៀងចេះអាយខ្ចោលខ្ចោលខ្លាំងបងប្អូនខ្ចោលខ្លាំងអាមកខប់ដែលទុំអាចញ៉ាំបានមើលនេះនេះហ្នឹងមកខប់ហ្នឹងទុំញ៉ាំបានហើយអញ្ចឹងសង្ឃឹមទៅបងប្អូនស្គាល់នេះមួយទៀតនេះមួយនេះមួយណាមួយណានេះទៀត